ជ្រាបសួរបងបងទាំងអស់គ្នាតបងថ្ងៃនេះជួបជាមួយនឹង Page ការីលក់ត្បូងពេជ្របៃលិនក៏ដូចជាផ្លាកយីហោឡាវប៊ុនឡុងណាបងណាបងថ្ងៃនេះខ្ញុំមកបង្ហាញត្បូងកដៀងមួយគ្រាប់អូយស្អាតខ្លាំងមែនតែនបងប្រភេទកដៀងទឹករ៉ូយ៉ាល់បងមួយគ្រាប់នេះណាហ្នឹងហើយតបងស្អាតណាស់បងសម្លាញ់អើយមួយគ្រាប់នេះមកកាត់របស់គេ5លី3គុណនឹង7លី8សាច់ឡតស្អាតអត់មានបែកទេបងគូតពេញភ្លើងពេញចរណៃពេញស្អាតបងសម្រាប់មួយគ្រាប់នេះណាបងណាតបងមួយគ្រាប់នេះបងយកទៅបងដាំឡោមជាមួយនឹងពេជ្របងនិយាយទៅរត់តាស្អាតកាន់តែខ្លាំងហ្មងណាអានេះមួយគ្រាប់នេះបងចង់ដាក់ធ្វើស្នូកដាបតោងក៏បានចង់ធ្វើជាចិញ្ចៀនក៏បានដែរបងមួយគ្រាប់នឹង1ការ៉ាត់51សតាងបងចាច់ឡតស្អាតអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ចង់បានប្រភេទទឹកលេខ1ទឹកចំបងប្រភេទកដៀងដែលទឹកដែលថ្លៃបងអាចសាក់មួយគ្រាប់នេះបានបងអានេះមួយដឹងមួយហ្មងចំណាយលុយតែម្ដងនិយាយទៅគឺបានត្បូងស្អាតហ្មងណាបងអូយបងអើយគូតពេញភ្លើងពេញនិយាយទៅមួយគ្រាប់នេះណាមួយគ្រាប់នេះនិយាយទៅគឺបានទាំងអស់ហ្មងបងមួយគ្រាប់នេះចង់និយាយថាពណ៌ក៏បានរាងក៏បានគូតក៏បានភ្លើងក៏បាននិយាយទៅគឺបានទាំងអស់ហ្មងអត់មានឲ្យមានកន្លែងទោសឯណាបងសម្រាប់មួយគ្រាប់នេះណាបងណាមួយគ្រាប់នេះ1ការ៉ាត់51សតាងមុខ5លី3គុណនឹង7លី8បងណាតម្លៃគឺពិសេសបងតម្លៃរបស់គេ680បញ្ចុះនៅសល់ត្រឹមតែ600គត់ទេណាបងមួយគ្រាប់នេះ680បញ្ចុះនៅសល់ត្រឹមតែ600គត់ទេបងចឹងត្រាប់បងបងដែលស្រឡាញ់ចង់បានធ្វើជាងជៀនអីបងមួយគ្រាប់នេះលឿនលឿនណាបងណាហ្នឹងហើយតនមាននៅក្នុងស្តុកបងអញ្ចឹងតោះបងទៅទៀតណាបងណាគ្រាប់នឹងស្អាតណាស់បងអើយតបងខ្ញុំទៅជាមួយនឹងអឺបងកទៀងអឺខៀវស្រស់ក្របតិចទូចហ្នឹងហើយខៀវស្រស់ក្របតិចទូចបងអានេះសម្រាប់បងបងដែលគាត់ចង់បានលក្ខណៈទឹកគេហៅផ្សេងកាងពិសេសហ่ะបងអានេះណាលក្ខណៈទឹកស្រស់ហ่ะបងអានេះមកកាត់របស់គេ2លីដល់2លី8ដងណា2លីដល់2លី8បងស្អាតបងទាំងអស់ហ្នឹងគឺ14ការ៉ាត់6បងអានេះខ្ញុំឆ្នៃមកខ្ញុំជ្រេហើយរើបានតែប៉ុណ្្នឹងឯណាបងបានត្រឹមតែ14ការ៉ាត់6ទេបងតម្លៃរបស់គេ365ដុល្លារបងណា2លីដល់2លី8បងតម្លៃ365ដុល្លារបង14ការ៉ាត់6បងណាអានេះជ្រេមកបានតែប៉ុណ្្នឹងឯងបងអើយត្រីនេះហ៎យូរយូរខ្ញុំឆ្នៃម្ដងឯងបងត្រីហ្នឹងតម្លាញ់លៃលោកយកឲ្យពេលខ្លះបងបងតម្លាញ់បងបងចង់កំងគឺអត់មានទេព្រោះដោយសារអាត្រីនេះនិយាយទៅគឺយូរយូរឆ្នៃម្ដងបងយូរយូរឆ្នៃម្ដងមកឲ្យមើលទឹករបស់គេលក្ខណៈចេញមកឡងស្រស់អញ្ចឹងហ្មងណាទឹកនេះក៏ប្រភេទទឹកកម្រដែរបងអានេះខ្ញុំរើសចម្រាញ់មកទឹកស្អាតហ្មងបងណាហ្នឹងហើយគូតរបស់គេអត់ក្រាស់ពេកទេបងនិយាយទៅគឺមកល្មមស្អាតជះពលឺឡើងគ្រឿងចេញមកនិយាយទៅគឺជះពលឺស្អាតថាបងនេះណាហ្នឹងហើយតបងតម្លៃអឺ365ស្រឡាញ់លៃលោកយកឲ្យហើយណាបងណាហ្នឹងហើយពួកអីសេរីនេះយូរយូរមានម្ដងឯងបងពេលខ្លះយើងកំងគឺអត់មានទេពួកអីខ្ញុំយូរយូរខ្ញុំឆ្នៃម្ដងអញ្ចឹងគឺយើងសរុបអញ្ចឹងណាបងពេលដែលយើងឆ្នៃហើយបានយើងជ្រេដាក់តម្លៃទៅផ្សេងផ្សេងគ្នាអញ្ចឹងណាបងតបងអានេះអឺទឹករបស់គេរៀងដិតជាមិញបងណាខៀវកម្មញ៉ៃស្រស់បងអានេះណាខៀវកម្មញ៉ៃភ្លើងស្អាតណាស់បងអានេះអានេះសម្រាប់បងបងដែលស្រឡាញ់ទឹកដិតយកអានេះណាបងណាហ្នឹងហើយយកនេះតែបើបងលក្ខណៈស្រឡាញ់បែបលក្ខណៈស្រស់បងយកមិញតបងអានេះអឺ2លីដល់2លី3បង2លីដល់2លី3បង24ការ៉ាត់15តម្លៃរបស់គេ603ដុល្លារបងណា24ការ៉ាត់15 2លីដល់2លី3តម្លៃ603ដុល្លារបងណាអានេះបងយកទៅដាំឡោមអីទៅនិយាយទៅគឺស្អាតបងធ្វើកងដៃកំពុងឈូកនិយាយទៅមកគ្រប់បងអានេះណា24ការ៉ាត់15នេះយកទៅធ្វើកងដៃកំពុងឈូកបងស្អាតលីនេះណាហ្នឹងហើយពួកអីលីនេះវាជ្រៀកជ្រៀកគ្នាតិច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 ស្អាតណាស់បងអើយឡើងគ្រឿងចេញមកយទៅគឺស្អាតហ្មងណាតោះត្រាប់បងបងដែលស្រឡាញ់ថតចូលឆាតណាបងណាអានេះយកធ្វើកងដៃកំពុងឈូកកងខ្នងដើកអីទៅគឺស្អាតហ្មងខ្នងកង4ជួរអីអូយស្អាតណាស់បងទឹកសេរីនេះហ៎និយាយទៅស្អាតប្រភេទទឹកលេខ1អានេះគេខ្ញុំចម្រើសចម្រាញ់មកស្អាតទេណាយកទៅគឺអត់មានចោលក្របណាឯងបងយកទៅគឺប្រើការបានទាំងអស់ណាបងណាមានតែមកកញ្ចប់មកកញ្ចប់ទេបងអញ្ចឹងស្រឡាញ់អាចលេលោកយកបានណាបងណាបាទបងអើយឆ្នៃឥឡូវនិយាយទៅគឺរើសកម្របានត្បូងសាច់ឡតស្អាតណាហ្នឹងហើយកាន់តែខ្សត់ទៅខ្សត់ទៅឯងបងតបង អឺខ្ញុំនៅទឹកដិតមួយទៀតតែសាយវារៀងធំជាងមាញ់បន្តិចណាហ្នឹងហើយសាយវា2លីដល់2លី8 2លីដល់2លី8បើសិនជាបងបងចង់បានខាងតាបន្តិចទេអានេះវាមាន16ការ៉ាត់60បងណាហ្នឹងហើយមាន16ការ៉ាត់60បង16ការ៉ាត់60តម្លៃរបស់គេ415ដុល្លារ16ការ៉ាត់60ណាបងណាអានេះអឺវាមានគ្រាប់ខ្លះវាលាយទឹករៀងដិតបន្តិចបងអានេះបើសិនជាបងយកអានេះគឺខ្ញុំគិតជូនតម្លៃ6អឺ415ដុល្លារតែនេះខ្ញុំបញ្ចុះនៅសល់ត្រឹមតែ320ណាបងណាខ្ញុំបញ្ចុះនៅសល់ត្រឹមតែ320 16ក្រាត6 2លីដល់2លី8បងណាហ្នឹងហើយ2លីដល់2លី8ខ្ញុំបញ្ចុះនៅសល់ត្រឹមតែ320ឯងបងមានតែមួយកញ្ចប់មួយកញ្ចប់ទេណាបងតោះស្រឡាញ់អាចលេលោកយកបានណាបងណាចុះនៅសល់320មានតែមួយមួយទេស្រឡាញ់អាចលេលោកយកបានណាបងណាតបងខ្ញុំទៅជាមួយនឹងត្បូងបឹងកញ្ចាក់មួយខ្សែអានេះអឺប្រភេទទឹកឆ្នៃឆៅណាបងណាវារៀងពណ៌របស់គេបែបលក្ខណៈស្រាលបងតែភ្លើងវាស្អាតបងអានេះណាហ្នឹងហើយយើងយកដាំធ្វើជាសាច់ចងក៏បានដែរបងនេះណាឬក៏ធ្វើកងដៃសម្រាប់បងបងដែលស្រឡាញ់បែបលក្ខណៈធម្មជាតិធម្មជាតិចឹងណាឆៅឆៅចឹងណាត្រូវហើយបងណាហ្នឹងហើយបងអានេះមុខកាត់របស់គេ3លី3គុណនឹងអឺ4លីណាបងណា3លី3គុណនឹង4លីបង3លី3គុណនឹង4លីទាំងអស់ហ្នឹងគឺ4ក្រាត់9បងណា4ក្រាត់9តម្លៃរបស់គេ50ដុល្លារណាបងណាមួយខ្សែហ្នឹងតម្លៃ50 50ដុល្លារបងបងឡតស្អាតអត់មានបែកទេណាបង50តោះខ្ញុំទៅទៀតបងខ្ញុំទៅជាមួយនឹងទទឹមទឹកការទ្របណាបងណាទទឹមទឹកការទ្របមុខកាត់របស់គេ3លីគុណនឹង4លីដល់ទាំងអស់ហ្នឹងគឺ8ក្រាត8បងតម្លៃរបស់គេ81ដុល្លារណាបងណាតម្លៃ81ដុល្លារតបងខ្ញុំទៅជាមួយនឹងបតោងអានេះទឹករបស់គេលក្ខណៈក្រហមបងអាមិញទឹកការទ្របអានេះលក្ខណៈក្រហមតែខ្ញុំបញ្ជាក់អាពីរប្រអប់ហ្នឹងរៀងចាប់ហ៊ុនចាប់អីតិចតិចតិចតួចណាបងណាប៉ុន្តែទឹកភ្លើងគេអីនិយាយទៅបងឲ្យដូចមើលឃើញអញ្ចឹងស្អាតបងណាហ្នឹងហើយបងអានេះមកកាត់របស់គេ3គុណនឹង4បងតម្លៃរបស់គេ100អានេះទឹកក្រហមឈាមបពេចបងស្អាតបងអានេះណាហ្នឹងហើយធ្វើជាបតោងក៏បានធ្វើជាកវល2គូក៏បានដែរខ្ញុំបញ្ជាក់អត្តការទ្របនេះម្ដងទៀតណាបងណានេះបងខ្ញុំឲ្យបងមើលច្បាស់និយាយទៅគូស្អាតហ៎បងវាវាចាប់ហ៊ុនចាប់អីតិចតួចបងតែមើលភ្លើងវាស្អាតវាមិនមែនជាត្បូងបែកណាហ្នឹងហើយអញ្ចឹងអឺធម្មជាតិតិចតួចតែងតែមានអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ចង់បានអាចឆាតសួរបានណាបងណាអរគុណច្រើន។